ដើមឡើយយើងអាចបានគិតថានឹងត្រូវនឹងតាមផ្សារភ្ជាប់ជាមួយនឹងសិល្បៈឯងយើងជាកម្មចម្បងយើងគាត់នឹងចង់លុបផលិតផលដែលតាមភ្ជាប់ជាមួយនឹងបរិស្ថានយើងចង់ជួយទៅលើបរិស្ថានតែដល់ពេលដែលយើងលុបលុបទីផ្សារទៅយើងគិតថាយើងគិតមកតង់ទៀតហ្នឹងបងធ្វើម៉េចដើម្បីឲ្យអ្នកដែលទិញហ្នឹងគាត់កាន់តែចូលចិត្តទៀតទៅទៅលើការប្រើប្រាស់ផលិតផលទាំងហ្នឹងយើងក៏ព្យាយាម design រូបសិល្បៈផ្សេងៗតាំងពីរូបអបធរមានព័ត៌មានផ្សេងៗពីប្រទេសកម្ពុជាសិល្បៈល្ខោនខោលហើយហត្ថលេខយើងអាចឆ្លាក់រូប personal អ្នកដែលចូលឆាក់ហ្នឹងលើនឹងបាក់ទៀតដំបូងឡើយវាជាតម្រូវការមួយដែលយើងគិតថាគេនឹងត្រូវការវាប្រើប្រាស់នៅក្នុងការកាត់បន្ថយផ្លាស្ទិកហើយដល់ទៅពេលយើងផ្សារភ្ជាប់ជាមួយនឹងសិល្បៈទៅមនុស្សកាន់តែចូលចិត្តពីព្រោះវាបង្កប់នូវក្តីស្រឡាញ់ដបនេះវាលែងខ្លាយទៅជាដបដែលគាត់ដាក់ទឹកញ៉ាំតែវាខ្លាយទៅជាក្តីស្រឡាញ់មួយដែលម្នាក់ហ្នឹងគាត់ពេញចិត្តអីដែលគាត់ចង់បង្កប់សិល្បៈរបស់ខ្លួនឯងដែរអញ្ចឹងយើងភ្ជាប់ហ្នឹងទៅក្នុងដបហ្នឹងធ្វើឲ្យគាត់កាន់តែប្រើប្រាស់ដបនោះដែរហើយមួយទៀតគាត់អាចយកហ្នឹងទៅជូនទៅអ្នកណាមួយជាកាដូអញ្ចឹងទៅហើយធ្វើឲ្យតំណងនឹងក៏កាន់តែល្អជាមួយគ្នាថែមទៀតដែរដោយសារតែការផ្សារភ្ជាប់រវាងសិល្បៈទៅនឹងអបទឹកនឹងឯងហើយយុទ្ធសាស្ត្រមួយទៀតហ្នឹងគឺហើយបានជាយើងត្រូវភ្ជាប់ច្រើនមកថាអូថាគាត់ដល់ទឹកមួយហ្នឹងយើងត្រូវមានអ្នក design ផងយើងត្រូវមានអ្នកអង្គុយគូផងយើងត្រូវមានអ្នកឆ្លាក់ផងអញ្ចឹងវាជាការបង្កើតការងារជាប្រព័ន្ធមួយហើយយើងប្រមូលផ្ដុំយុវជនដែលគាត់មាន talent នៅក្នុងការងារគូរូបទាំងអស់ហ្នឹងហើយការ design ហើយគាត់បង្កើតខាងកាន់សិនឆ្លាក់អីទៅនឹងឯងអញ្ចឹងជាការផ្ដល់ការងារមួយជូនពួកគាត់ដែរហើយយើងមាន system ការងារមួយ flow ការងារមួយយ៉ាងល្អពាក់ព័ន្ធទៅនឹងការចាប់ផ្ដើមដើមទុនដំបូងរបស់ពួកខ្ញុំយើងផ្ដើមចេញពីថាដូចថាអត់មានដើមទុនក៏ថាបានតែតាមការហ្នឹងយើងទិញដបទឹកគេនៅក្នុងស្រុកដែរទេយើងមកលក់ហ្នឹងហើយយើងចិញ្ចាក់គេឲ្យខ្លាំងអញ្ចឹងមកហើយបន្តមកទៀតយើងឃើញថាវាមានតំណាការល្អយើងចាប់ដើមកំងច្រើនដល់ពេលគាត់អាចអ្នកដែរលក់យើងគាត់អាច supply អញ្ចឹងបានទេព្រោះតែគាត់ជាប់ការងារច្រើនអញ្ចឹងទៅយើងក៏ថាប្របាកអញ្ចឹងយើងក៏ទៅដើររកខ្ចីលុយគេអញ្ចឹងមកទិញម៉ាស៊ីនទូចមួយចាប់ដើមធ្វើសិនហើយតែពេលហ្នឹងទៅជាចៃដន្យអីមានស្ថាប័នមួយចូលក៏បានកម្មងជំនុំលុយច្រើនឲ្យគាត់កក់លុយកក់អីមកទៅព្រោះយើងមានដើមទុនបន្ថែមបាទជាឱកាសមួយចៃដន្យតែវាល្អសម្រាប់យើងមែនទែនយើងអាចទិញ stock បានកាន់តែច្រើនហើយយើងទិញពូសិនថែមួយទៀតទៅពេលនោះដែរធ្វើឲ្យយើងមានការចំណាប់ដើមកាន់តែល្អប្រសើរទៅបាទដល់ឥឡូវនេះយើងមានម៉ាស៊ីនច្រើនគ្រប់គ្រាន់មានក្រុមការងារជាប្រព័ន្ធតែម្ដងដើម្បី operate ទៅលើការងារមួយនឹងអញ្ចឹងឃើញថាការងារនឹងមានសន្ទុះល្អមែនទែនហើយមានការគ្រប់គ្រងតែការចម្រើនរបស់យើងក៏ល្អប្រសើរតែថ្ងៃខាងមុខយើងមានក្តីសម័យចង់ធ្វើការនាំចេញដែរដោយឥឡូវនេះយើងបាននាំចេញខ្លះៗហើយប៉ុន្តែមិនជាទូលេខធំទេដោយសារតែយើងពេលប្រអាចផលិតកែវអស័យបានដោយខ្លួនឯងហើយយើងពិចារណានាំទៅក្រេហើយនឹងនាំទៅអន្តរជាតិតែនៅក្នុងទម្រង់មួយទូយថាជា personal ដែលគាត់ទិញពីសក្ត្រៅមកខ្មែរយើងហ្នឹងឬក៏បោះតែគាត់មកលេងសក្ត្រៅគាត់ឃើញចម្លាក់ស្អាតគាត់ចង់ឆ្លាក់ខ្លួនឯងអញ្ចឹងគាត់ចាប់ដើមទិញទៅក្នុងចំនួនមួយក្នុងឆើតដែរ10 20កែវ100 200កែវអីអញ្ចឹងអាហ្នឹងយើងមានខ្លះហើយថ្ងៃក្រោយទៅក៏ឥឡូវហ្នឹងក៏យើងកំពុងតែប្រឹងប្រែងដើម្បីប្រេកការងារកាន់តែធំដើម្បីធ្វើការនាំចេញខ្លួនឯង